ស្ត្រីថ្ងៃសុខដែលជាប្រពន្ធសកម្មជនជាប់ឃុំទៅវត្តម៉ែបនឲ្យតុលាការដោះលែងប្តីឲ្យបានឆាប់សង្គមស៊ីវិលធ្វើយុទ្ធនាការសប្តាហ៍ទី9ទីមទីឲ្យដោះលែងសកម្មជនបរិស្ថាន6នាក់នៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌវេទិកានៃស្ដាប់វិទ្យុអាស៊ីសេរីនឹងជជែកពីការអនុវត្តច្បាប់នៅកាស៊ីណូ The Century និងការទីមទីសំណងសម្រាប់អ្នកស្លាប់រួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចាសជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានទាំងនេះពិស្ដាចលនានេះជាទីមេត្រីក្រមស្ត្រីដែលធ្វើការតវ៉ានៅរៀងរាល់ថ្ងៃសុក្រដែលជាប្រពន្ធសកម្មជនបកប្រឆាំងនោះបាននាំគ្នាទៅវត្តនៅថ្ងៃទី5ខែតុលានេះដើម្បីបាយបន់ឲ្យតុលាការទម្លាក់បទចោទនិងដោះលែងប្តីឲ្យមានសេរីភាពមកវិញចាត់ទន្ទឹមគ្នានេះពួកគាត់ក៏បានដាក់បណ្ដាសាចំពោះអ្នកដែលបានធ្វើបាបប្តីរបស់ពួកគាត់នោះឲ្យទទួលកម្មពៀរប្រត់ប្រាស់គ្រួសារបន្ថែមទៀតចាសសូមស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីខែសំណងអំពីរឿងនេះសាច់ញាតិរបស់សកម្មជននយោបាយដែលកំពុងជាប់ឃុំនឹងក្រុមស្ត្រីតវ៉ារៀងរាល់ថ្ងៃសុក្របាននាំគ្នាធ្វើបុណ្យរួមគ្នាដោយយកចង្ហាន់ប្រគេនព្រះសង្ឃនៅវត្តបទុមសាគរស្ថិតនៅក្នុងស្រុកស្អាងខេត្តកណ្ដាលនៅព្រឹកថ្ងៃទី5ខែតុលាពួកគាត់រំពឹងថាអានិសង្ឃនៃមគ្គផលបុណ្យភ្ជុំបិណ្ឌនឹងជំរុញតុលាការដោះលែងប្តីនិងឪពុករបស់ពួកគេឆាប់ឆាប់សមាជិកក្រុមស្ត្រីតវ៉ាថ្ងៃសុក្រគឺជាប្រពន្ធរបស់សមាជិកក្រុមប្រឹក្សាខេត្តកំពង់ធំជាប់ឆ្នោតនៃគណៈបកសង្គ្រោះជាតិលោកសុនធនគឺលោកស្រីសេងចន្ទថនឲ្យដឹងថាពួកលោកស្រីបានបួងសួងវត្ថុស័ក្តិសិទ្ធិជួយឃុំក្រងនិងថែរក្សាអ្នកនយោបាយកំពុងជាប់ឃុំនៅក្នុងពន្ធនាគារឲ្យជួបតែសេចក្តីសុខនិងសូមឲ្យអ្នកក្បត់ជាតិពិតប្រាកដវិនាសសាបសូន្យបារមីព្រះអង្គសូមឲ្យវត្ថុស័ក្តិសិទ្ធិទាំងប្រមាណហ្នឹងជួយធ្វើយ៉ាងណាដើម្បីផ្ដន់ទាទោទៅលើអ្នកជនអាក្រក់ជនក្បត់ជាតិពិតប្រាកដហ្នឹងឲ្យវារលាយវិនាសសាបសូន្យទៅតាមហ្នឹងទៅហើយសូមឲ្យអ្នកដែលស្រឡាញ់ជាតិស្រឡាញ់ទឹកដីហ្នឹងមានសិទ្ធិសេរីភាពមកវិញការយកចង្ហាន់ទៅវត្តរបស់ក្រុមស្ត្រីថ្ងៃសុក្រនៅថ្ងៃទី5ខែតុលាមិនរងការបង្ក្រាបឬហាមឃាត់ពីប៉ូលីសដោយការតវ៉ាឬការដាក់ញត្តិនៅតាមស្ថានទូតនាពេលកន្លងមកនោះទេចំណែកស្ថានភាពអ្នកនយោបាយកំពុងជាប់ឃុំនៅក្នុងពន្ធនាគារវិញពួកគាត់បានទូរស័ព្ទទៅប្រាប់សាច់ញាតិថាខាងពន្ធនាគារព្រៃសរម1បានអនុញ្ញាតឲ្យសាច់ញាតិជួបអ្នកជាប់ឃុំបានរយៈពេល3ថ្ងៃនៃពិធីបុណ្យភ្ជុំបិណ្ឌគឺពីថ្ងៃទី5ដល់ថ្ងៃទី7ខែតុលាក្រុមស្ត្រីទាំងនោះក៏បានរៃអង្គាសលុយគ្នាដើម្បីធ្វើនំបញ្ចុកក្រុងយកទៅឲ្យជនជាប់ឃុំនៅក្នុងពន្ធនាគារនៅថ្ងៃទី6ខែតុលាពាក់ព័ន្ធករណីនេះវត្ថុអាស៊ីសេរីមិនអាចសុំការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារលោកនុតសវណ្ណានៅថ្ងៃទី5ខែតុលាបានទេប៉ុន្តែកាលពីថ្ងៃទី2ខែតុលាអគ្គនាយកដ្ឋានពន្ធនាគារលោកឆែមសវុតបានចេញលិខិតសម្រេចអនុញ្ញាតឲ្យសាច់ញាតិបានចូលជួបសុសុខទុក្ខអ្នកជាប់ឃុំនិងអនុញ្ញាតឲ្យរៀបចំពិធីសាសនានៅក្នុងឱកាសបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌចំពោះតំបន់ដែលមានហានិភ័យទាបនៃការឆ្លងរាលដាលជំងឺ COVID-19ចំពោះមណ្ឌលអប់រំកែប្រែនិងពន្ធនាគារដែលស្ថិតនៅក្នុងតំបន់ហានិភ័យនៃការរាតត្បាតជំងឺ COVID-19 គឺមិនអនុញ្ញាតឲ្យសាច់ញាតិជួបសួរសុខទុក្ខទេតែសាច់ញាតិអាចផ្ញើម្ហូបអាហារនិងសម្ភារៈផ្សេងផ្សេងតាមរយៈមន្ត្រីពន្ធនាគារនិងការអនុវត្តវិធានការសុខាភិបាលឲ្យខ្ជាប់ខ្ជួនទោះជាយ៉ាងណាខាងអគ្គនាយកដ្ឋានពន្ធនាគារនៅបន្តបង្ហាញថាពន្ធនាគារឬមណ្ឌលអប់រំកែប្រែណាខ្លះដែលស្ថិតនៅក្នុងតំបន់ហានិភ័យកម្រិតណានោះឡើយមន្ត្រីសង្គមស៊ីវិលស្វាគមន៍ចំពោះការអនុញ្ញាតឲ្យសាច់ញាតិជួបសួរសុខទុក្ខអ្នកជាប់ឃុំនិងហៅការបែបបន់របស់ក្រុមស្ត្រីទាំងនេះថាជាសិទ្ធិនៃជំនឿសាសនារបស់ប្រជាពលរដ្ឋអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6លោកសឹងសែនករុណាព្រួយបារម្ភថាបើស្ថានភាពនយោបាយនៅតែគ្មានដំណោះស្រាយដោយសពថ្ងៃនេះអាចជាឥទ្ធិពលមិនល្អនិងអាចបណ្ដាលឲ្យអ្នកនយោបាយបន្តជាប់ឃុំកាន់តែយូរទៀតបើសិនជាមិនមានការផ្ដល់នូវក្តីអាណិតអាសូរឬក៏មេត្តាជ្រឿងទាំងអស់នឹងទេខ្ញុំគិតថាគ្មានការបោះលែងទេព្រោះស្ថានភាពទាំងឡាយហ្នឹងខ្ញុំយល់ថាមានតែរងចាំនៅស្ថានភាពនយោបាយធូរស្រាលតែប៉ុណ្ណឹងនៅសប្តាហ៍នេះដែរក្រមស្ត្រីនឹងផ្អាកការចេញតវ៉ាសិនព្រោះស្ថាប័នមួយចំនួនត្រូវឈប់សម្រាកក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌប៉ុន្តែនៅថ្ងៃសុក្រសប្តាហ៍ក្រោយពួកគាត់នឹងយកញត្តិទៅដាក់នៅតាមបណ្ដាស្ថានទូតនានាបន្តទៀតដើម្បីជំរុញឲ្យមានការដោះលែងប្តីរបស់ពួកគាត់ឲ្យមានសេរីភាពវិញអញ្ញាធររបបក្រុងភ្នំពេញបានចាប់ខ្លួនសកម្មជននយោបាយសកម្មជនសង្គមសកម្មជនសិទ្ធិមនុស្សនិងបរិស្ថានជិត90នាក់ដាក់ពន្ធនាគារដោយចោទប្រកាន់ពីបទញុះញង់រួមគំនិតក្បត់
ជេរប្រមាថរដ្ឋាភិបាលនិងបទប្រមាថព្រះមហាក្សត្រសង្គមស៊ីវិលជាតិនិងអន្តរជាតិនិងក្រុមអ្នកជំនាញសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបានទាមទាររបបក្រុងភ្នំពេញបញ្ឈប់ការធ្វើទុកបុកម្នេញការចាប់ខ្លួនសកម្មជនតាមទំនឹងចាត់បន្តទៀតនិងត្រូវដោះលែងពួកគេឲ្យមានសេរីភាពឡើងវិញចា៎នេះខ្ញុំខែសុណងវត្ថុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonចូលនាងជាទីមេត្រីចាតតទៅនឹងការទីមទីឲ្យដោះលែងអ្នកជាប់ឃុំនេះដែរចាក្រមសង្គមស៊ីវិលបន្តធ្វើយុទ្ធនាការចូលដល់សប្តាហ៍ទី9ទីមទីឲ្យដោះលែងសកម្មជនបរិស្ថាន6នាក់ចាយុទ្ធនាការនៅក្នុងសប្តាហ៍នេះសង្គមស៊ីវិលនិងសាច់ញាតិជំរុញឲ្យរដ្ឋាភិបាលនិងតុលាការដោះលែងយុវជនបរិស្ថានទាំង6នាក់ដើម្បីឲ្យពួកគាត់បានទៅជួបជុំក្រុមគ្រួសារនៅក្នុងពិធីបុណ្យភ្ជុំបិណ្ឌដូចយុវជនផ្សេងផ្សេងទៀតនៅទូទាំងប្រទេសដែរចាលោកមានរិទ្ធរាយការណ៍ព័ត៌មាននេះក្រុមអង្គការសង្គមស៊ីវិលបានផ្លាស់ប្តូរពេលវេលានៃការបង្ហោះសារយុទ្ធនាការសម្ដោះលែងសកម្មជននិងអ្នកការពារសិទ្ធិមនុស្សពីរៀងរាល់ថ្ងៃច័ន្ទដើមសប្តាហ៍មកបង្ហោះសារនៅរៀងរាល់ថ្ងៃអង្គារនិងថ្ងៃប្រហោះវិញចាប់ពីសប្តាហ៍ទី9នេះតទៅសប្តាហ៍នេះគឺជាឱកាសនៃពិធីបុណ្យភ្ជុំបិណ្ឌដែលពលរដ្ឋនៅទូទាំងប្រទេសកំពុងជួបជុំឪពុកម្ដាយបងប្អូននិងញាតិមិត្តជិតឆ្ងាយយ៉ាងសប្បាយរីករាយផ្ទុយទៅវិញក្រុមយុវជនការពារបរិស្ថានដែលតែងតែឈរជួរមុខនៅក្នុងការបង្ហាញជាសាធារណៈអំពីបញ្ហាសំរាមការបំពុលបរិស្ថានការបង្ហូរទឹកកខ្វក់ចូលទន្លេចូលសមុទ្រនិងការកាប់បំផ្លាញព្រៃឈើជាដើមនោះបែរជាពួកគេត្រូវកំពុងជាប់ឃុំនៅក្នុងពន្ធនាគារយ៉ាងអយុត្តិធម៌ទៅវិញបន្ថែមពីនេះស្ថានភាពនៃការរស់នៅរបស់ពួកគេនៅទីនោះក៏ស្ថិតនៅក្នុងភាពចង្អៀតណែនទៀតផងក្រុមអង្គការសង្គមស៊ីវិលនៅសប្តាហ៍នេះក៏បានបង្ហោះរូបថតរបស់យុវជនទាំង6នាក់គឺលោកថនរដ្ឋាកញ្ញាលងគុន្ធាកញ្ញាភុនកែវរស្មីលោកលីច័ន្ទរាវុធលោកយឹមលឹងហ៊ីនិងកញ្ញាសុនរដ្ឋាអមជាមួយរូបច័ន្ទស្រាក់ផ្កាឈូកនិងរូបព្រះវិហារនៅក្នុងផ្ទាំងរូបភាពពីខាងក្រោយដើម្បីបង្ហាញពីការជាប់ឃុំរបស់ពួកគេក្នុងពេលបុណ្យភ្ជុំបិណ្ឌក្រុមអង្គការសង្គមស៊ីវិលបានសរសេរអក្សរនៅលើផ្ទាំងរូបថតជាភាសាខ្មែរនិងភាសាអង់គ្លេសថារដូវកាលបុណ្យភ្ជុំបិណ្ឌពលរដ្ឋខ្មែរភាគច្រើនបានជួបជុំក្រុមគ្រួសាររីឯយុវជនការពារបរិស្ថានវិញពួកគេនាំគ្នាភ្ជុំបិណ្ឌនៅក្នុងពន្ធនាគារសង្គមស៊ីវិលបានស្នើសុំឲ្យពលរដ្ឋគាំទ្រនិងលើកទឹកចិត្តនៅរាល់សកម្មភាពរបស់សកម្មជនយុវជនបរិស្ថានទាំង6នាក់នេះព្រមទាំងសុំឲ្យពលរដ្ឋចូលរួមជួយចែករំលែករូបភាពទាំងអស់នេះផងប្រធានផ្នែកកម្មវិធីស្រាវជ្រាវនឹងតស៊ូមតិនៃសមាគមបណ្ដាញយុវជនកម្ពុជាឬ CYN លោកហេងកំហុងសោកស្ដាយចំពោះសមត្ថកិច្ចដែលបានបន្តឃុំខ្លួនយុវជនបរិស្ថានទាំង6នាក់នេះមិនឲ្យពួកគាត់បានទៅជួបជុំក្រុមគ្រួសារដោយពលរដ្ឋដទៃគណៈសកម្មភាពកន្លងមករបស់ពួកគាត់គឺជាការការពារផលប្រយោជន៍រួមសុទ្ធសាធលោកហេងកំហុងមានបំណងស្នើសុំឲ្យរដ្ឋាភិបាលនិងតុលាការទម្លាក់បទចោទនិងដោះលែងយុវជនទាំង6នាក់នេះនៅក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌនេះការខិតខំប្រឹងប្រែងរបស់ពួកគាត់នេះគឺពុំបានធ្វើឡើងដើម្បីតែបុគ្គលខ្លួនឯងទេគឺជាការខិតខំដើម្បីបុព្វយោជន៍រួមគឺជាការខិតខំដើម្បីប្រជាជនកម្ពុជានិងប្រជាជនខ្ញុំសង្ឃឹមថាឱកាសបុណ្យភ្ជុំបិណ្ឌនេះនឹងក្លាយជាទីមួយសម្រាប់បង្ហាញឲ្យឃើញថាយុត្តិធម៌សង្គមនឹងកើតមានឡើងនៅក្រោយពិធីបុណ្យភ្ជុំបិណ្ឌនេះជុំវិញយុទ្ធនាការនៅក្នុងសប្តាហ៍ទី9នេះវិសុវស៊ីស្រីមិនអាចសុំការបញ្ជាក់ពីអ្នកណែនាំពីគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលោកកតាអូននិងអ្នកណែនាំពីរដ្ឋាភិបាលលោកផៃសិផានបាននៅឡើយទេក៏ប៉ុន្តែទោះជាយ៉ាងណាលោកកតាអូនធ្លាប់ប្រាប់វិសុវស៊ីស្រីថាសិទ្ធិនៃការធ្វើយុទ្ធនាការនេះមិនអាចមានឥទ្ធិពលទៅដល់សេចក្តីសម្រេចណាមួយរបស់តុលាការនោះទេចំណែកសញ្ញារបស់យុវជនការពារបរិស្ថានទាំង6នាក់វិញពួកគេក៏ចង់ជួបមកកូនប្រុសកូនស្រីរបស់ពួកគេនៅក្នុងពិធីបុណ្យភ្ជុំបិណ្ឌនេះដោយពរដ្ឋផ្សេងទៀតដែរម្ដាយរបស់យុវជនលីច័ន្ទរាវុធដែលសុំមិនបញ្ចេញឈ្មោះឲ្យដឹងថាចាប់តាំងពីសមាជិកចាប់កូនប្រុសយកទៅឃុំខ្លួននៅក្នុងពន្ធនាគារមកលោកស្រីមិនដែរបានជួបមកកូនផ្ទាល់នោះទេគឺលោកស្រីអាចឮសំឡេងកូនបានតែតាមទូរស័ព្ទតែប៉ុណ្ណោះហើយយូរយូរម្ដងទើបកូនប្រុសអាចហៅទូរស័ព្ទមកបានតែយ៉ាងណាលោកស្រីទំនងជានឹងបានជួបមកកូននៅក្នុងពេលបុណ្យភ្ជុំបិណ្ឌនេះព្រោះយុវជនលីច័ន្ទរាវុធបានទូរស័ព្ទមកប្រាប់លោកស្រីថាមន្ត្រីពន្ធនាគារអនុញ្ញាតឲ្យសាច់ញាតិមកជួបបាននៅរយៈពេល3ថ្ងៃនៃបុណ្យភ្ជុំបិណ្ឌនេះលោកស្រីត្រៀមធ្វើសម្លការីមួយឆ្នាំធំដើម្បីយកទៅឲ្យកូនប្រុសនិងយុវជនការពារបរិស្ថានផ្សេងទៀតហូបនៅក្នុងពេលបុណ្យភ្ជុំបិណ្ឌបន្ថែមពីនេះលោកស្រីគាំទ្រចំពោះយុទ្ធនាការរបស់ក្រុមអង្គការសង្គមស៊ីវិលនិងទទូចសុំឲ្យរដ្ឋាភិបាលនិងតុលាការទម្លាក់ចោលបទចោទដោយដោះលែងយុវជនការពារបរិស្ថានទាំង6នាក់នោះឲ្យមានសេរីភាពឡើងវិញ
ខ្ញុំក៏អរគុណសម្រាប់អង្គការសង្គមស៊ីវិលទាំងអស់និងយុទ្ធនាការផ្សេងៗទៀតចំពោះអ្វីដែលពួកគាត់បានធ្វើដើម្បីសកម្មជនបរិស្ថានក៏សូមឲ្យសហការណាអ្នកបតាដើម្បីរៀនសូត្រអរាវិញទៅពួកគាត់អត់មានធ្វើអីដែលខុសច្បាប់ផងកត្រឹមថ្ងៃទី5ខែតុលាយុវជនការពារបរិស្ថានចំនួន3នាក់គឺលោកថនរដ្ឋាកញ្ញាលងគន្ធានិងកញ្ញាភុនកែវរស្មីជាប់ក្នុងពន្ធនាគារម1និងម2ជាង1ឆ្នាំមកហើយសាលាដំបូងរាជធានីភ្នំពេញបានផ្តន្ទាទោសសកម្មជនទាំង3នាក់នេះឲ្យជាប់ពន្ធនាគារពី18ខែទៅ20ខែនៅក្នុងបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមក្រោយមកចៅក្រមស៊ើបសួរបានបើកការស៊ើបអង្កេតបទចោទបន្ថែមមួយទៀតគឺបទរួមគំនិតក្បត់ចំណែកឯយុវជន3នាក់ទៀតគឺលោកយឹមលៀងហ៊ីលោកលីចន្ទរាវុធនិងកញ្ញាសុនរដ្ឋាជាប់ពន្ធនាគារម1និងម2ជាបណ្ដោះអាសន្នជាង3ខែមកហើយសំណុំរឿងរបស់យុវជនទាំង3នាក់នេះស្ថិតនៅក្នុងដំណាក់កាលនៃការស៊ើបអង្កេតនៅក្នុងបទរួមគំនិតក្បត់និងបទប្រមាថព្រះមហាក្សត្រពួកគាត់ទាំង6នាក់ត្រូវបានសមត្ថកិច្ចចាប់ឃុំខ្លួនដោយសារតែពាក់ព័ន្ធនឹងសកម្មភាពការពារនិងការរិះគន់រដ្ឋាភិបាលពាក់ព័ន្ធនឹងបញ្ហាបរិស្ថានខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washingtonចូលនៅនាងជាទីមេត្រីលោកអ្នកកំពុងតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីចាប់ផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាស់សហជីពនិងអ្នកសិទ្ធិមនុស្សស្នើឲ្យអាជ្ញាធរពាក់ព័ន្ធស៊ើបអង្កេតបនលបែងអនឡាញមួយកន្លែងនៅក្នុងខេត្តព្រះសីហនុឈ្មោះថា The Century បន្ទាប់ពីមានបុគ្គលិកបានលាតត្រដាងព័ត៌មានថាមានករណីរំលោភច្បាប់និងការបង្ខំឲ្យបុគ្គលិកធ្វើការទាំងមានការឆ្លងរាលដាលជំងឺ COVID-19 នៅក្នុងចំណោមបុគ្គលិកទាំងនោះរហូតដល់ធ្វើឲ្យមានបុគ្គលិកម្នាក់បានស្លាប់ថែមទៀតផងចតាអ្នកណាខ្លះគឺជាអ្នកទទួលខុសត្រូវតាមផ្លូវច្បាប់នៅក្នុងករណីនេះតើគ្រួសារអ្នកស្លាប់គួរតែបានសំណងអ្វីខ្លះតើគេអាចទាមទារសំណងនោះតាមមតិយោបាយណាខ្លះចាលោកអ្នកនាងនឹងបានដឹងចម្លើយនៅសំណួរទាំងនេះនៅក្នុងកិច្ចពិភាក្សាវេទិកានៃស្ដាប់ពិជអាស៊ីសេរីដែលនឹងចាប់ផ្ដើមនៅពេលបន្តិចទៀតនេះចាលោកអ្នកនាងក៏អាចចូលរួមផ្ដល់យោបល់ឬក៏សួរវាគ្មិនរបស់យើងនៅក្នុងកិច្ចពិភាក្សានេះចាដល់លោកអ្នកនាងដាក់លេខទូរស័ព្ទរបស់លោកអ្នកនាងនៅក្នុងខ្ទង់ comment ឬប្រអប់សារ Messenger របស់ Facebook Azizi Serai ដែលកំពុងផ្សាយផ្ទាល់នៅពេលនេះចាក្រុមការងាររបស់ Vietchu Azizi Serai នឹងហៅត្រឡប់ទៅលោកអ្នកវិញដើម្បីផ្ដល់ឱកាសឲ្យលោកអ្នកបានចូលរួមពិភាក្សានៅក្នុងកិច្ចពិភាក្សារបស់យើងនៅយប់នេះលោកនានីទីមិត្តរៃលោកនានីអាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីចាក់ដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះចាក់តាមរយៈវិទ្យុរលកធាតុអាកាសខ្លី SW ចាក់តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13715 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្រនិងពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHzស្មើនឹងកម្ពស់30ម៉ែត្រនិង11240គីឡូហឺតស្មើនឹងកម្ពស់25ម៉ែត្រចលនានេះកញ្ញាប្រិមិត្តជាទីមេត្រីចាតតទៅនឹងការឆ្លងរាលដាលជំងឺ COVID-19 វិញម្ដងចំណែកជំងឺ COVID-19 ចំនួន12អ្នកទៀតបានស្លាប់ដែលធ្វើឲ្យករណីអ្នកស្លាប់កើនឡើងដល់ជាង2418អ្នកគិតត្រឹមថ្ងៃទី5ខែតុលាចំពោះករណីឆ្លងថ្មីវិញគឺមាន228អ្នកក្នុងនោះ3អ្នកគឺជាករណីដែលនាំចូលពីក្រៅប្រទេសជាមួយគ្នានេះរដ្ឋបាលខេត្តសៀមរាបបន្តបិទគប់នៅតំបន់មួយចំនួននៅក្នុងខេត្តនេះរយៈពេល14ថ្ងៃទៀតចាប់ពីថ្ងៃទី4ដល់ថ្ងៃទី18ខែតុលាចាវិធានការនេះអាជ្ញាធរបានហាមឃាត់ប្រជាពលរដ្ឋមិនឲ្យធ្វើដំណើរនៅក្នុងភូមិសាស្ត្រខេត្តនេះចាប់ពីម៉ោង9យប់ដល់ម៉ោង3ទៀបភ្លឺដើម្បីទប់ស្កាត់ការរាតត្បាតជំងឺ COVID-19 ចាស់គិតត្រឹមព្រឹកថ្ងៃទី5ខែតុលាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង 113,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង 100,000 នាក់ចំពោះតួលេខអ្នកចាក់វ៉ាក់សាំងវិញគិតត្រឹមថ្ងៃទី4ខែតុលាម្សិលមិញរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋគ្រប់អាយុបានចិត្តសម្រេចតាមផែនការ 100% ហើយនៅក្នុងចំណោមពលរដ្ឋសរុបដែលត្រូវចាក់វ៉ាក់សាំងចំនួន10លាននាក់ចំណែកកុមារនិងយុវជនដែលមានអាយុចន្លោះពី6ឆ្នាំទៅដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថា
បានចាក់វ៉ាក់សាំងបានជាង 3.5 លាននាក់នៅក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត4លាននាក់ចាលោកនាងកញ្ញាប្រិមិត្តជាទីមេត្រីចាងងារមកព័ត៌មានតកតនឹងរឿងរ៉ាវផ្នែកនយោបាយឯនេះវិញចាក់គណៈបកប្រឆាំងនៅក្រៅប្រទេសនិងពលរដ្ឋខ្មែរអាមេរិកមួយចំនួនកំពុងជំរុញទៅសហគមន៍អន្តរជាតិឲ្យជួយស្វែងរកឱកាសកែប្រែស្ថានភាពនយោបាយនៅកម្ពុជាឲ្យបានល្អប្រសើរឡើងវិញនៅមុនការបោះឆ្នោតអាណត្តិថ្មីចូលមកដល់នៅក្នុងឆ្នាំ2022និងឆ្នាំ2023ខាងមុខជាមួយគ្នានេះនៅឯក្នុងស្រុកឯណោះវិញគណៈបកនយោបាយតូចៗមួយចំនួនក៏កំពុងរៀបចំផែនការច្របាច់បញ្ចូលគ្នាដើម្បីឲ្យមានកម្លាំងរឹងមាំទៅចូលរួមការប្រកួតជាមួយនឹងគណៈបកកាន់អំណាចដែរចាតតងនឹងបញ្ហានេះយើងនឹងអញ្ជើញអ្នកវិភាគនយោបាយមកឆ្លុះបញ្ចាំងអំពីរឿងនេះចាដោយមានលោកសេចបណ្ឌិតជាអ្នកសម្របសម្រួលចាឥឡូវនេះយើងសូមជួបជាមួយលោកសេចបណ្ឌិតបន្តិចសិនចាមុននឹងទៅដល់កិច្ចសម្ភាសន៍នោះចាជម្រាបសួរលោកសេចបណ្ឌិតចាបាទសូមជម្រាបសួរអ្នកសេចសុជីវិបាទចាលោកសេចបណ្ឌិតនៅពេលដែលទៅជួបអ្នកវិភាគនយោបាយនៅពេលបន្តិចទៀតនេះតើលោកនឹងសាកសួរគាត់អំពីចំណុចសំខាន់អ្វីខ្លះចាបាទខ្ញុំបាទនឹងលើកយកនៅទិដ្ឋភាពនយោបាយចុងក្រោយពាក់ព័ន្ធនឹងការជំរុញរបស់គណៈបកប្រឆាំងនិងពលរដ្ឋខ្មែរអាមេរិកមួយចំនួនព្រមទាំងអង្គការសង្គមស៊ីវិលនានាទៅសហគមន៍អន្តរជាតិឲ្យដាក់សម្ពាធទៅលើគណៈបកកណ្ដាលអំណាចគឺរបបដឹកនាំដោយលោកហ៊ុនសែនហើយតើនឹងពិនិត្យមើលបញ្ហាមួយចំនួនទៀតដែលដូចអ្នកសែនលើកអំបញ្ញមិញការច្របាច់បញ្ចូលគ្នារបស់គណៈបកតូចទៅនៅក្នុងសកលនោះវិញទស្សនវិជ្ជាទាំងនេះតើអាចជំរុញឲ្យឬមួយក៏រុញច្រានឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងងាកមករកតុកចរចានយោបាយដើម្បីបញ្ចប់វិបត្តិនយោបាយនៅក្នុងប្រទេសកម្ពុជានៅមុនការបោះឆ្នោតនោះឬមួយក៏យ៉ាងណាបាទសូមលោកនាងរងចាំស្ដាប់បទសម្ភាសន៍របស់ខ្ញុំបាទជាមួយនឹងអ្នកវិភាគនយោបាយជុំវិញរឿងនេះនេះពេលបន្តិចនេះកុំបីខានបាទចាអរគុណច្រើនលោកសេបណ្ឌិតហើយលោកអ្នកនាងនឹងបានដឹងរឿងរ៉ាវពីស្ថានភាពនយោបាយនៅមុនពេលបោះឆ្នោតមកដល់នេះដោយលោកសេបណ្ឌិតនឹងសាកសួរអ្នកវិភាគចាអញ្ចឹងជំរាបលាលោកសេបណ្ឌិតត្រឹមប៉ុណ្ណឹងចាលោកអ្នកនាងនឹងបានជួបលោកសេបណ្ឌិតនៅពេលបន្តិចទៀតនេះបាទសូមអរគុណជំរាបលាចូលនៅនាងជាទីមិត្តរីសេចក្តីរីការតេតងទៅនឹងវិស័យអប់រំឯនេះវិញចាស់សមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអះអាងថារដ្ឋាភិបាលនៅមិនទាន់ធ្វើឲ្យស្ថានភាពនៅក្នុងវិស័យអប់រំនិងសិទ្ធិសេរីភាពរបស់គ្រូបង្រៀននោះបានល្អប្រសើរទៅតាមអនុសាសន៍របស់អង្គការពលកម្មអន្តរជាតិនិងអង្គការវិទ្យាសាស្ត្រនិងអប់រំរបស់អង្គការសហប្រជាជាតិនោះនៅឡើយទេចាប៉ុន្តែមន្ត្រីជាន់ខ្ពស់ក្រសួងអប់រំថាកំពុងតែអនុវត្តតាមគោលការណ៍ដោយយុត្តិធម៌តម្លាភាពនឹងបានទទួលលទ្ធផលដែលគួរតែអាចទទួលជោគបានចាសសូមស្ដាប់សេចក្ដីរាយការណ៍របស់លោកទីនសការីយ៉ាអំពីរឿងនេះទីវាគ្រូបង្រៀនថ្ងៃទី5តុល្លារឆ្នាំនេះសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យបានដាក់ញត្តិទៅស្ថាប័នរដ្ឋសភារដ្ឋាភិបាលនិងក្រសួងអប់រំដើម្បីលើកឡើងនូវបញ្ហានិងសំណូមពររបស់គ្រូបង្រៀនសមាគមគ្រូបង្រៀនមើលឃើញថារយៈពេល28ឆ្នាំមកហើយកម្រិតស្ថានភាពគ្រូបង្រៀននិងវិស័យអប់រំនៅកម្ពុជាមានទន់ឆ្លើយតបទៅនឹងអនុសាសន៍របស់អង្គការពលកម្មអន្តរជាតិ ILO និងអង្គការអប់រំវិទ្យាសាស្ត្រនិងវប្បធម៌របស់អង្គការសហប្រជាជាតិ UNESCO ដែលរដ្ឋាភិបាលបានផ្ដល់សេចក្ដីបានកន្លងមកនោះទេដោយសារតែប្រាក់ខែដែលរដ្ឋាភិបាលដំឡើងរាល់ឆ្នាំដល់គ្រូបង្រៀននៅទាបនៅឡើយមិនសមទៅនឹងអតិផរណាឬដំឡើងតំណែងគ្រប់មុខឡើងថ្លៃនៅលើទីផ្សាររីឯសិទ្ធិគ្រូបង្រៀនវិញកាន់តែរឹតបន្តឹងដោយមានធានាដល់សិទ្ធិបញ្ចេញមតិសិទ្ធិចូលរួមក្នុងសមាគមនិងសិទ្ធិចរចាជាដើមសមាគមគ្រូបង្រៀនបន្តថាវិស័យអប់រំមិនមានការឯកភាពនិងសមភាពទូទាំងប្រទេសនៅឡើយទេរវាងសាលារៀននៅក្នុងទីក្រុងនិងជនបទនិងរវាងសាលារៀនសាធារណៈនិងឯកជនដោយសារតែសាលារៀននៅទីក្រុងមានគ្រូបង្រៀននិងសម្ភារៈប្រើប្រាស់ច្រើនជាងសាលានៅទីជនបទក្រសួងអប់រំមិនទាន់លុបបំបាត់អំពើពុករលួយគ្រប់រូបភាពដែលធានាថាបរិវត្តគ្រប់រូបទទួលបានការអប់រំស្មើគ្នាសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យគឺជាអង្គការវិជ្ជាជីវៈគ្រូបង្រៀនដែលរដ្ឋាភិបាលតែងតែមើលរំលងនិងរើសអើងដោយមិនចាត់ទុកជាដៃគូអភិវឌ្ឍលើការអប់រំនោះទេប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអុកឆៃយាវីថ្លែងថាគ្រូបង្រៀនទាមទារឲ្យមានវិធានការទប់ស្កាត់និងស៊ើបអង្កេតអំពើពុករលួយនៅក្នុងស្ថាប័នអប់រំគ្រប់កម្រិតក្នុងការផ្សព្វផ្សាយរបាយការណ៍ហិរញ្ញវត្ថុនិងគម្រោងថវិការបស់រដ្ឋដោយត្រូវផ្ដល់សម្ភារៈ
ដល់គ្រឹះស្ថានសិក្សាគ្រប់កម្រិតនិងដល់អគារសិក្សាជាដើមអ្នកស្រីថាសមាគមស្នើបញ្ឈប់ការរើសអើងការបង្កើតសហជីពព្រមទាំងឲ្យក្រសួងអប់រំដល់ក្របខ័ណ្ឌអប់រំជូនគ្រូបង្រៀនមួយនាក់ដែលក្រសួងបានលុបឈ្មោះចោលកាលពីដើមឆ្នាំ2018ក្រោមហេតុផលនយោបាយរកវិធីសាស្ត្រយ៉ាងណាដើម្បីឲ្យពួកគាត់ហ្នឹងចេញកម្លាំងហើយទទួលបាននៅអ្វីដែលជាការលើកទឹកចិត្តក៏ដូចជាប្រាក់បៀវត្សដើម្បីទ្រទ្រង់ជីវភាពគ្រួសារគាត់ឲ្យបានប្រសើរថែមទៀតបើសិនរណថាទៅសើប៉ុន្តែពួកគាត់នៅខាងក្រោមនេះលោកគ្រូអ្នកគ្រូយើងហ្នឹងបាយផ្កាប់អស់ហើយអញ្ចឹងវាអត់មានអីប្រសើរទេនៅស្រីអុកឆាយវីអដឹងទៀតថាសមាគមគ្រូបង្រៀនកម្ពុជាអាយក្រិចក៏ទាមទារតម្លើងប្រាក់ខែអបអបរមា2លានរៀលក្នុងមួយខែនិងតម្លើងប្រាក់អត្ថប្រយោជន៍ផ្សេងៗដូចជាប្រាក់ឧបត្ថម្ភប្រចាំខែសម្រាប់កូន40,000រៀលប្រពន្ធ50,000រៀលប្រាក់ទ្រទ្រង់សុខភាព60,000រៀលប្រាក់គរុកសល30,000រៀលប្រាក់ថ្ងៃប្រហោះ20,000រៀលប្រាក់ខែម៉ោង150,000រៀលសម្រាប់គ្រូអនុវិទ្យាល័យនិង200,000រៀលសម្រាប់គ្រូវិទ្យាល័យរួមទាំងប្រាក់ឧបត្ថម្ភពេលបុណ្យចូលឆ្នាំនិងបុណ្យភ្ជុំបិណ្ឌ200,000រៀលឆ្លើយតបនឹងបញ្ហានេះអ្នកនាំពាក្យរបស់ក្រសួងអប់រំយុវជននិងកីឡាលោករស់សុវិចារប្រាប់អាស៊ីសេរីថាក្រសួងបានយកចិត្តទុកដាក់លើគ្រូបង្រៀនដោយលើកកម្ពស់ជីវភាពនិងគុណតម្លៃរបស់គ្រូសម្រាប់ចូលរួមចំណែកលើកកម្ពស់គុណភាពអប់រំរួមទាំងការផ្ដល់តម្លៃនៅក្នុងការចូលរួមរបស់គ្រូបង្រៀនលោកបញ្ជាក់ថាក្រសួងអប់រំបានបន្តលើកកម្ពស់ជីវភាពគ្រូបង្រៀនតាមរយៈប្រាក់ខែគ្រូបង្រៀនកាលពីឆ្នាំ2015ចន្លោះពី500,000រៀលដល់1,200,000រៀលរហូតដល់ប្រាក់ខែគ្រូបង្រៀននៅឆ្នាំ2021បានឡើងដល់ចន្លោះពី1,200,000រៀលដល់2,100,000រៀលហើយការដំឡើងប្រាក់បៀវត្សយ៉ាងណាទៀតនោះក្រសួងអនុវត្តតាមគោលការណ៍របស់រដ្ឋាភិបាលការរៀននៅមួយនេះគឺបានទទួលមកពីការដើរតួនាទីយ៉ាងសំខាន់ក៏ដូចជាការលះបង់ដ៏ខ្ពង់ខ្ពស់របស់លោកគ្រូអ្នកគ្រូទាំងអស់ដូចនេះជាការឆ្លើយតបទៅនឹងការដឹងគុណក៏ដូចជាការសម្ដែងនូវកតញ្ញូតាធម៌ជូនទៅដល់លោកគ្រូអ្នកគ្រូទាំងអស់នៅកម្រិតទូទាំងប្រទេសគឺក្រសួងអប់រំកីឡាបានដកទៅលើពីចំណុចសំខាន់គឺការបន្តលើកកម្ពស់គុណវុឌ្ឍិគ្រូបង្រៀនក៏ដូចជាការបន្តលើកកម្ពស់ជីវភាពរបស់លោកគ្រូអ្នកគ្រូចំណែករដ្ឋមន្ត្រីក្រសួងអប់រំលោកហងជុនរ៉នបានថ្លែងនៅក្នុងទិវាគ្រូបង្រៀនក្រមប្រធានបទគ្រូបង្រៀនរក្សាទូនាទីសំខាន់ក្នុងការអប់រំគ្រប់កលៈទេសៈលោកអះអាងថាគ្រូបង្រៀនដើរទូនាទីយ៉ាងសំខាន់ដោយត្រូវរកវិធីសាស្ត្របង្រៀនទំនាក់ទំនងជាមួយមាតាបិតាកត្តាទាំងអស់នេះមិនទាន់រាប់បញ្ចូលការលំបាកផ្សេងផ្សេងទៀតដែលប៉ះពាល់ដល់សេដ្ឋកិច្ចគ្រួសារនិងជំងឺផ្សេងផ្សេងទៀតផងដែរលោកថាសាលារៀននិងបន្ទប់រៀនបំពាក់ដោយឧបករណ៍បច្ចេកវិទ្យាទំនើបដើម្បីបំពេញសក្តីត្រូវការរៀនសូត្រតាមបែបវៃឆ្លាតដោយបន្ទប់រៀនវៃឆ្លាតបន្ទប់កុំព្យូទ័របន្ទប់ពិសោធន៍វិទ្យាសាស្ត្របណ្ណាល័យទំនើបនិងការប្រើប្រាស់អ៊ីនធឺណិតជាដើមទោះជាយ៉ាងណាគ្រូបង្រៀនមួយរូបនៅរាជធានីភ្នំពេញលោកឡុងរឹមសោកស្ដាយដែលរដ្ឋាភិបាលបន្តធ្វើទុកបុកម្នេញលើគ្រូបង្រៀនគ្រាន់តែអនុវត្តសិទ្ធិសេរីភាពរបស់ខ្លួនលោកឲ្យដឹងថាការរីករាលដាលជំងឺ COVID-19 គ្រូបង្រៀនបានប្រឹងប្រែងបំពេញកិច្ចការដោយមេនសិការនិងចំណាយថវិកាផ្ទាល់ខ្លួនដើម្បីបង្រៀនតាមប្រព័ន្ធអនឡាញលើកកម្ពស់សេវាអប់រំជាតិដោយមិនខ្លាចនឿយហត់ប៉ុន្តែប្រាក់បៀវត្សនឹងប្រាក់អត្ថប្រយោជន៍ផ្សេងទៀតមិនសមទៅនឹងការលះបង់និងស្ថានភាពរបស់គ្រូបង្រៀនពិតប្រាកដទៅវិញគ្រូបង្រៀនរូបនេះស្នើអរថាភិបាលគួរយកចិត្តទុកដាក់ដោះស្រាយសំណពលគ្រូបង្រៀនលើកកម្ពស់ជីវភាពគ្រូបង្រៀនឲ្យរស់នៅសមរម្យនិងថ្លៃថ្នូរដើម្បីឲ្យវិស័យអប់រំចូលរួមអភិវឌ្ឍសង្គមផ្ដល់នូវសិទ្ធិសេរីភាពដើម្បីគ្រូយើងនឹងនៅក្នុងការចូលរួមនៅក្នុងសមាគមបាទក៏សូមអំពាវនាវសូមអរថាភិបាលតុលាការសម្រាប់ចូលការចាត់ការដើម្បីដោះស្រាយគាត់ឲ្យមានសិទ្ធិសេរីភាពដោយដើមបានកាលពីដើមឆ្នាំ2018ក្រសួងអប់រំបានលុបឈ្មោះគ្រូបង្រៀនចំនួន13នាក់ដែលមាននិន្នាការគាំទ្រគណៈបកសង្គ្រោះជាតិចេញពីក្របខណ្ឌរដ្ឋក្រុមហេតុផលពួកគាត់លះបង់ការសិក្សានិងអវត្តមានដោយគ្មានច្បាប់អនុញ្ញាតទោះជាយ៉ាងណាក្រុមគ្រូបង្រៀនអះអាងថាពួកគាត់បានបំពេញនីតិវិធីត្រឹមត្រូវមុននឹងទៅធ្វើសកម្មភាពនយោបាយជាមួយគណៈបកប្រឆាំងពួកគាត់អះអាងថាការបណ្តេញចេញពីក្របខណ្ឌមន្ត្រីអប់រំនេះគឺដោយសារពួកគាត់មិនព្រមចុះចូលជាមួយគណៈបកកាន់អំណាចក្រោយពីការរំលាយគណៈបកសង្គ្រោះជាតិកាលពីឆ្នាំ2017ក្នុងចំណោមគ្រូបង្រៀនដែលត្រូវបានលុបឈ្មោះចេញពីក្របខណ្ឌនោះមាន3នាក់ត្រូវបានអាជ្ញាធររបបលហ៊ុនសានចាប់ខ្លួនដាក់ពន្ធនាគាររួមមានលោករងឈុនលោកពៀតម៉ាប់និងលោកជុំច័ន្ទចំណែកឯគ្រូបង្រៀន2នាក់ផ្សេងទៀតនៅមានក្របខណ្ឌរដ្ឋនៅឡើយតែត្រូវបានអាជ្ញាធរចាប់ខ្លួនដាក់ពន្ធនាគារដែរគឺលោកកៅថៃនិងលោកសុនធុនជាដើមគ្រូបង្រៀនទាំងនោះសុទ្ធតែរងការចាប់ប្រកាន់ដូចគ្នាពីបទញុះញង់និងរួមគំនិតក្បត់លើកលែងតែលោករងឈុនម្នាក់ដែលជាប់ចោតក្រុមបទញុះញង់ខ្ញុំទីនសាការីយ៉ាអសិរ័យប្រធានីវ៉ាស៊ីនតោន
ចលនានេះជាទីមិត្តរៃលោកនាងទៅបានតាមដានព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីស្រីដែលជម្រាបជូនដល់នាងខ្ញុំសុជីវីចាស់ជាបន្តទៅទៀតនេះគឺជានីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីស្រីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីស្រីអ្នកខ្ញុំសូជីវីសូមជម្រាបសួរជាថ្មីទៅដល់លោកអ្នកនាងដែលកំពុងតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីនៅយប់នេះចា៎នីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅយប់នេះចា៎យើងនឹងជជែកអំពីការអនុវត្តច្បាប់នៅឯកាស៊ីណូ The Century នៅក្នុងខេត្តព្រះសីហនុនិងការទាមទារសំណងសម្រាប់អ្នកដែលបានស្លាប់ដោយសារជំងឺ Covid-19 នៅក្នុងកាស៊ីណូនេះចាស់ភ្ញៀវរបស់យើងនៅយប់នេះគឺយើងមានលោកហេងកំហុងដែលលោកជាប្រធានកម្មវិធីស្រាវជ្រាវនឹងតស៊ូមតិនៃបណ្ដាញយុវជនកម្ពុជាចាស់ហើយនឹងលោកអាត់ធុនដែលលោកជាប្រធានសហភាពការងារកម្ពុជាចាស់យើងនឹងជជែកគ្នាថាតើអ្នកណាខ្លះដែលជាអ្នកទទួលខុសត្រូវផ្នែកច្បាប់នៅក្នុងករណីក្រុមកាស៊ីណូ The Century នេះហើយតើគ្រួសារអ្នកដែលស្លាប់នោះគាត់បានទទួលសំណងអ្វីខ្លះហើយតើការទាមទារសំណងនឹងអាចធ្វើតាមមធ្យោបាយយ៉ាងណាខ្លះចាស់តកតនឹងកាស៊ីណូ The Century នេះចាសហជីពនិងមន្ត្រីសិទ្ធិមនុស្សនឹងបានស្នើឲ្យអាជ្ញាធរពាក់ព័ន្ធនឹងស៊ើបអង្កេតឲ្យបានពេញលេញពីករណីបនលបែងនេះដោយសារតែមានបុគ្គលិកចេញមកលាតត្រដាងថាមានករណីរំលោភច្បាប់និងការបង្ខំឲ្យបុគ្គលិកធ្វើការទាំងពួកគាត់មានជំងឺគឺការឆ្លងរាលដាលជំងឺ COVID-19 នៅក្នុងចំណោមបុគ្គលិកទាំងជាង400នាក់នៅក្នុងកាស៊ីណូនេះហើយក៏មានករណីដែលធ្វើឲ្យបុគ្គលិកម្នាក់ដែលឈ្មោះថាហ៊ានស្រីនិចនឹងបានស្លាប់ដោយសារតែជំងឺ COVID-19 នេះផងចាភ្ញៀវរបស់យើងនៅថ្ងៃនេះចាមិនអាចចូលមកជជែកបានតាមប្រព័ន្ធវីដេអូ Skype ទេដោយសារតែបញ្ហាទូរសាពបញ្ហាប្រព័ន្ធអ៊ីនធឺណិតពីព្រោះពួកគាត់ទៅស្រុកកំណើតចូលរួមពិធីបុណ្យភ្ជុំបិណ្ឌនៅពេលនេះអញ្ចឹងពួកគាត់ទាំងពីរអ្នកចូលមកតាមប្រព័ន្ធទូរសាពចានេះខ្ញុំសូមជម្រាបសួរលោកទាំងពីរពីចម្ងាយចាបានឮពីនេះខ្ញុំទេចាបាទសូមជម្រាបសួរបាទចាលោកអាត់ធុនឮពីខាងនេះខ្ញុំទេចាចាយើងនៅមិនទាន់បានលើពីខាងលោកអាត់ធុនទេចាទំបានលើពីខាងលោកហេងកំហុងចាហេងកំហុងគឺជាប្រធាននៃគណៈវិធិស្រាវជ្រាវនៃនឹងតស៊ូមតិនៃបណ្ដាញយុវជនកម្ពុជាដែលយើងហៅកាត់ថា CYN ហើយជាមួយគ្នានឹងកំហុងគឺជាអ្នកដែលសិក្សាផ្នែកច្បាប់ផងចាកំហុងពេលនេះគឺកំពុងតែនៅស្រុកកំណើតទៅចូលរួមពិធីបុណ្យភ្ជុំបិណ្ឌមិនចឹងតើស្រុកកំណើតនៅដល់ណាហើយស្ថានភាពនៃការប្រពៃពិធីបុណ្យភ្ជុំបិណ្ឌនឹងយ៉ាងម៉េចខ្លះទៅកំហុងចាបាទខ្ញុំជាអ្នករស់នៅក្នុងស្រុកអរ៉ាល់ហើយនេះមិនមែនជាស្រុកកំណើតរបស់ខ្ញុំទេប៉ុន្តែយ៉ាងណាវាហាក់បីដូចជាស្រុកកំណើតរបស់ខ្ញុំអញ្ចឹងបាទខ្ញុំជាអ្នកកើតជានៅខេត្តតាកែវប៉ុន្តែដោយសារតែក្រោយសមរណកម្មខ្មែរក្រហមនៅឆ្នាំ1996មកជីវភាពគ្រួសារនឹងលំបាកពេកក៏ពុកម្ដាយសម្រេចចិត្តក្នុងការផ្លាស់ទីមករស់នៅក្នុងស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺហើយមែនទែនទៅក្រៅពីស្រុកកំណើតរបស់ខ្ញុំនៅខេត្តតាកែវស្រុកអរ៉ាល់នេះហាក់បីដូចជាទីកំណើតទី2របស់ខ្ញុំចឹងបាទពីព្រោះខ្ញុំបានដឹងក្តីកើតជានៅទីនេះបាទចា៎ហើយមានអ្នកដែលទៅពីព្រោះពីទៅប្រពៃពិធីបុណ្យច្រើនទេឬក៏មានភាពស្ងប់ស្ងាត់ទេចា៎បាទមកដល់ពេលនេះគឺការជួបជុំគ្រួសារនឹងហាក់បីដូចជាមានសភាពស្ងប់ស្ងាត់ហើយសាច់ញាតិរបស់ខ្ញុំដែលជាអ្នកមានទីកំណើតនៅខេត្តតាកែវដូចគ្នានឹងក៏អត់បានទៅស្រុកកំណើតដែរដោយសារមានការបារម្ភអំពីស្ថានភាព COVID-19 ហើយណាមួយការជួបជុំសាច់ញាតិបងប្អូនដើម្បីទៅវត្តអារាមអីជាដើមនឹងគឺហាក់បីដូចជាពុំមានការប្រពៃទេបាទហើយនៅអរ៉ាល់នេះយើងមានប្រជាប្រដ្ឋតិចជាពិសេសប្រជាប្រដ្ឋភាគច្រើនហាក់បីដូចជាមិនសូវមានការកើនឡើងទេហើយចំណោមប្រជាជនដោយសារតែនៅទីនេះគឺមានកន្លងមកបងប្អូនប្រជាពលរដ្ឋខ្មែរបច្ចុប្បន្នហើយគឺជាតំបន់ដែលមានទំនាស់ដីធ្លីខ្លាំងតកតងជាមួយនឹងក្រុមហ៊ុនស្គរអំពៅរបស់លោកអញ្ញាលីយ៉ុងផាត់ផងហើយជាមួយនឹងក្រុមហ៊ុនដីសម្បត្តិសេដ្ឋកិច្ចជាច្រើនផ្សេងទៀតផងនឹងបាទហើយប្រជាពលរដ្ឋនឹងហាក់បីដូចជាពិបាកក្នុងការរស់នៅដោយសារតែការដកហូតអនុផលព្រៃឈើជាទូទៅត្រូវបានកំណត់ជាបទល្មើសប៉ុន្តែទីបំផុតតំបន់ដែលធ្លាប់បានចាត់ទុកជាតំបន់ដែនជម្រកសត្វព្រៃអភិរក្សនឹងត្រូវបានឈូសឆាយខ្ទេចខ្ទីស្ទើរគ្មានសល់ចំនួនមួយវិញនៅដីសម្បត្តិសេដ្ឋកិច្ចបាទ
ចាអរគុណច្រើនកំហុងចាននេះតពាំងជូស្រុកអូរ៉ាល់ខេត្តកំពង់ស្ពឺចាយើងនៅមិនទាន់បានលើពីខាងលោកអាធុនទេលោកអាធុនលើពីខាងនេះខ្ញុំទេចាបានលើបាទចាលោកអាធុនមិញនេះបាននៅពេលដែលរងចាំលោកនឹងបានជជែកជាមួយកំហុងនឹងពីរឿងប្រារព្ធពិធីបុណ្យភ្ជុំបិណ្ឌចុះលោកអាធុននៅឯព្រៃវែងនឹងយ៉ាងម៉េចទៅចាស្ថានភាពមានយ៉ាងម៉េចដែរពិធីបុណ្យភ្ជុំបិណ្ឌនៅឯនោះចាបាទអត់ខុសគ្នាទេតាមពិតទៅគឺនៅតាមវត្តអារាមហ្នឹងគឺតែមានការតាំងតែងមិនមានការអនុញ្ញាតឲ្យរៀបចំពិធីចាក់មីក្រូអីទេគ្រាន់តែមានការប្រគេនចង្ហាន់ឬក៏ទទួលចង្ហាន់និងមានការសែនតូចតូចហើយនៅតាមភូមិតាមអីជាធម្មតាតែអាចនិយាយថាមានការបារម្ភចំពោះការកើតកូវីដហ្នឹងហើយអាជ្ញាធរក៏មិនអនុញ្ញាតឲ្យមានការរៀបចំដូចសពមួយដងដែរបាទចាអរគុណច្រើនចាយើងចាប់ផ្ដើមកិច្ចពិភាក្សាយើងចូលទៅដល់ប្រធានបទដែលយើងត្រៀមថានឹងជជែកគ្នាតែម្ដងទៅចាលោកហេងកំហុងចាតាក់ទងនឹងផ្លូវច្បាប់ការទទួលខុសត្រូវផ្នែកច្បាប់នៅឯកាស៊ីណូឬក៏បនលបែងអនឡាញនៅឯខេត្តព្រះសីហនុនៅសេនជូរីនេះចាសហជីពហើយនឹងអ្នកសិទ្ធិមនុស្សនឹងគាត់បានលើកឡើងថាគួរតែមានការស៊ើបអង្កេតឲ្យបានពេញលេញមួយហើយការស៊ើបអង្កេតនឹងគួរតែមានការចូលរួមពីភាគីពាក់ព័ន្ធចុះមកពីថ្នាក់ជាតិទៅទៀតមិនមែនធ្វើត្រឹមតែអាជ្ញាធរនៅក្នុងមូលដ្ឋានទេពីព្រោះហាក់ដូចជាមានការមិនទុកចិត្តអាជ្ញាធរនៅក្នុងមូលដ្ឋានថាអាចនឹងធ្វើរឿងនេះបានដោយដំណាភាពដោយយុត្តិធម៌សម្រាប់ក្នុងករណីនេះសហជីពនិងមន្ត្រីសិទ្ធិមនុស្សនឹងលើកឡើងថាមានការសង្ស័យថាខាងកាស៊ីណូនេះមានចំណុចដែលមិនស្របច្បាប់ជាច្រើនក្នុងនឹងរាប់ទាំងការដំណើរការអាជីវកម្មរបស់ខ្លួននៅពេលដែលរដ្ឋាភិបាលប្រកាសបិទលបែងអនឡាញចាទី1ទី2អំពីរឿងប្រើកិច្ចសន្យាដែលអាចមាននៃសេចក្តីជាការបង្ខាំងបុគ្គលិកមិនឲ្យចេញទៅក្រៅជាការបង្ខិតបង្ខំឲ្យពួកគាត់ត្រូវតែធ្វើការនៅក្នុងនឹងជាបទតងទៅនឹងច្បាប់កិច្ចសន្យានឹងហើយមួយចំណុចទៀតនឹងគឺពីរឿងការបង្កើតឲ្យមានបទបញ្ជាផ្ទៃក្នុងនៅក្នុងកាស៊ីណូនឹងជារបៀបថាมันបានជួនដំណឹងឬក៏มันបានផ្ដាល់បទបញ្ជានឹងដែលជាការបង្ខាំងមនុស្សនឹងទៅដល់មន្ត្រីពាក់ព័ន្ធដូចជាមន្ទីរការងារអីជាដើមហើយក៏មានការលើកឡើងពីការដែលធ្វើឲ្យមានការឆ្លងរាលដាលជំងឺ Covid-19 នៅក្នុងកាស៊ីណូនឹងនៅពេលដែលមានការបង្ខំក្រុមកម្មបុគ្គលិកនឹងឲ្យបន្តធ្វើការទៀតនៅពេលដែលមានការរកឃើញថាពួកគេនឹងបានឆ្លងជំងឺ Covid-19 ទៅហើយហើយមួយចំណុចទៀតនឹងគឺការធ្វើឲ្យមានអ្នកស្លាប់នៅក្នុងកាស៊ីណូនឹងគឺកញ្ញាហៀងស្រីនិចនឹងដោយសារតែជំងឺ Covid-19 មកដល់ពេលនេះក្រុមគ្រួសារនៅតែអះអាងថាមិនទាន់បានសំណងមិនទាន់មានការលើកទឹកចិត្តមានការសួរសុខទុក្ខអីពីខាងកាស៊ីណូនឹងទៅទៀតចានេះខ្ញុំលើកមកនេះជាចំណុចធំធំនៅក្នុងរឿងរ៉ាវដែលពាក់ព័ន្ធជាមួយនឹងកាស៊ីណូ The Century នឹងចំពោះលោកកំហុងវិញតើចំពោះផ្លូវច្បាប់វិញតើអ្នកណាដែលជាអ្នកទទួលខុសត្រូវនៅក្នុងរឿងរ៉ាវទាំងនេះចាតើអញ្ញាធិបតេយ្យពាក់ព័ន្ធនឹងយ៉ាងម៉េចក្រុមហ៊ុននឹងយ៉ាងម៉េចហើយបុគ្គលិកខ្លួនឯងនឹងតើយ៉ាងម៉េចខ្លះដែរទៀតចាបាទជុំវិញករណីនេះគឺជាការទទួលខុសត្រូវយ៉ាងធ្ងន់ធ្ងរចំពោះមុខសំណុំរឿងព្រមតន់មួយបាទដែលខ្ញុំថាដែលជាសម្រាប់ខ្ញុំជាអ្នកសិក្សាផ្នែកច្បាប់និងជាសកម្មជនសង្គមដែលនឹងខ្ញុំយល់ថាគួរតែមានការបញ្ជូនសំណុំរឿងនេះទៅកាន់តុលាការហើយធ្វើការស៊ើបអង្កេតមួយយ៉ាងយកចិត្តទុកដាក់បំផុតទន្ទឹមជាមួយនឹងគ្នានឹងដែរការបង្ខាំងមនុស្សខ្ញុំយល់ថានេះគឺជាសកម្មភាពបង្ខាំងមនុស្សដែលធ្វើឲ្យមានការបង្ខាំងរហូតដល់2ឆ្នាំដែលពួកគាត់មិនអាចទៅជួបជុំក្រុមគ្រួសារហើយដែលធ្វើឲ្យគាត់ជាធ្នោដោយកប្រាក់កម្រៃក៏ពិតមែនហ្នឹងប៉ុន្តែគាត់ត្រូវបានបាត់បង់សេរីភាពឬក៏នៅក្នុងច្បាប់ការងារបើយើងក៏លេចទៅក្នុងច្បាប់ការងារនៅទីនេះក៏មានលោកអាត់ធុនលោកមានវត្តមាននៅទីនេះលោកនឹងជួយបន្ថែមក្នុងច្បាប់ការងាររាល់កិច្ចសន្យាការងារទាំងឡាយណាដែលមានការរំលោភម៉ោងការងារជ្រុលហួសហេតុពេកហ្នឹងក៏មិនត្រូវចាត់ទុកថាជាច្បាប់ការងារកិច្ចសន្យាការងារមួយដែលមានលក្ខណៈត្រឹមត្រូវដែរគឺយើងចាត់ទុកថាជាមានលក្ខណៈខុសច្បាប់ឬក៏មានវិការៈទៅតាមស្ថានភាពនោះហើយបើយើងក្រឡេកមើលទៅរយៈពេលរហូតដល់2ឆ្នាំហើយកម្មករដែលនៅទីនោះនឹងលោកបានធ្វើកិច្ចការនៅទីនោះដោយមិនបានចេញពីកន្លែងធ្វើការហើយ
មានការបញ្ចូលនៅមុខរបរគេហៅថាលបែងភ្នាល់អនឡាញដែលជាលបែងខុសច្បាប់កម្ពុជាហើយកម្ពុជាទៀតសោតនឹងក៏បានធ្លាប់មានអន្តរាគមឬក៏ប្រកាសក្នុងការបិទបញ្ចប់ទំព័រក្រុមអ្នកលេងលបែងអនឡាញគ្រប់រូបភាពនៅក្នុងប្រទេសកម្ពុជាហើយមានការបង្ក្រាបយ៉ាងកក្រឹកកក្រែងនេះកន្លងមករឿងដែលគួរឲ្យចាប់អារម្មណ៍មួយទៀតសម្រាប់ខ្ញុំគឺតាក់ទិនជាមួយនឹងបញ្ហា COVID-19 ហើយមានការលាក់បាំងព័ត៌មាននេះគឺជាបញ្ហាមួយធ្ងន់ធ្ងរមែនទែនខ្ញុំមិនទាន់និយាយទៅដល់ច្បាប់ស្ដីអំពីការទប់ស្កាត់ការរីកច្បាប់រាតត្បាតវីរុស COVID-19 ទេប៉ុន្តែបើយើងក្រឡេកទៅក្នុងវិបត្តិមនុស្សជាតិមិនគួរណាក្រុមហ៊ុនមួយមានការអនុវត្តកម្មភាពយ៉ាងខ្ញុំនិយាយមួយម៉ាត់ថាយ៉ាងអាក្រក់ពីព្រោះអីនៅពេលដែលមានបុគ្គលិករបស់ខ្លួនមានវត្តមានវិជ្ជាមានកូវីដ -19 ហើយមិនព្រមស្វះស្វែងស្វែងរកកិច្ចសហការគ្នាជាមួយនឹងមន្ត្រីជំនាញផ្នែកសុខាភិបាលឬក៏មន្ត្រីជំនាញផ្សេងៗទេផ្ទុយទៅវិញបែរជាធ្វើការលាក់បាំងហើយបន្តឲ្យពួកគាត់នៅរហូតទៅដល់មានការស្លាប់បាត់បង់អាយុជីវិតមនុស្សអីជាដើមទើបមានការបែកធ្លាយព័ត៌មាននេះសរុបមកវិញជំវិញសំណុំរឿងនេះខ្ញុំមានការព្រួយបារម្ភអ្វីដែលជាការព្រួយបារម្ភគឺថ្មីៗកន្លងមកនេះយើងឃើញមានការផ្សព្វផ្សាយថាមិនត្រឹមតែមានជនជាតិខ្មែរទេគឺមានជនជាតិថៃហើយក្នុងចំណោមហ្នឹងក៏មានជនជាតិចិនខ្លួនឯងហ្នឹងក៏ទទួលទទួលរងការបង្ខាំងឬក៏ការកាត់ចម្រិតនានាតាក់ទងជាមួយនឹងសកម្មភាពតាក់ទិនជាមួយនឹងកាស៊ីណូឬក៏សកម្មភាពលេងល្បែងនៅក្នុងក្រុងប្រសិទ្ធនេះតាក់ទងជាមួយនឹងសំណុំរឿងនេះក្នុងនាមខ្ញុំជាអ្នកសិក្សាផ្នែកច្បាប់ខ្ញុំយល់ថាគួរតែមានការបើកការស៊ើបអង្កេតត្រង់ទ្រាយធំហើយប្រហែលជាត្រូវបង្កើតការស៊ើបអង្កេតនឹងគួរតែមានការចូលរួមពីមន្ត្រីនគរបាលយុតិធម៌មកពីផ្នែកការងារផងមន្ត្រីនគរបាលយុតិធម៌មកពីផ្នែកសុខាភិបាលផងហើយមន្ត្រីនគរបាលយុតិធម៌មកពីផ្នែកពាក់ព័ន្ធផ្សេងៗរួមទាំងមន្ត្រីតុលាការនឹងដើម្បីធ្វើការដាក់បន្ទុកបន្ថែមជាពិសេសស្វែងរកជនដែលទទួលខុសត្រូវនឹងមកទទួលខុសត្រូវចំពោះមុខច្បាប់ពីព្រោះអីនេះមិនមែនជារឿងតូចតាចទេគឺជារឿងមួយធំណាស់ដែលល្មើសទាំងច្បាប់របស់កម្ពុជាផងហើយល្មើសទាំងច្បាប់សុខាភិបាលដែលអាចបង្កឲ្យមានផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរទៅដល់ប្រព័ន្ធសុខាភិបាលជាពិសេសសុខុមាលភាពសាធារណៈចំពោះមុខការរាតត្បាតវីរុស COVID-19 នេះបាទចា៎តើមែនទែនទៅការដាក់ការសង្ស័យនេះអាចថាអ្នកណាខ្លះជាប់ពាក់ព័ន្ធអាជ្ញាធរមូលដ្ឋានមន្ត្រីមន្ទីរការងារឬក៏អ្នកណាផ្សេងទៀតមានតំណែងក្រុមហ៊ុនអីអស់នឹងឬក៏មានអ្នកណាផ្សេងទៀតដែរទេចាកំហុសអ្នកដែលទទួលខុសត្រូវនៅទីនេះគឺក្រុមហ៊ុនទាំងមូលបាទកាស៊ីណូទាំងមូលគឺអ្នកទទួលខុសត្រូវជាន់ខ្ពស់ទាំងថៅកែទាំងអីហ្នឹងគឺជាអ្នកទទួលខុសត្រូវប៉ុន្តែទន្ទឹមជាមួយនឹងគ្នានឹងក៏មានការបើកការស៊ើបអង្កេតដែរយើងឃើញថាដំណើរការលបែងអនឡាញថាផងលួចបើកលេងលបែងភ្នាល់នៅក្នុងកាស៊ីណូផងប្រហែលជាមានអ្វីនៅខាងក្រោយនោះបាទខ្ញុំគិតថាប្រហែលជាអាចមានការស៊ើបអង្កេតត្រង់ទ្រាយធំពាក់ព័ន្ធជាមួយនឹងអ្នកនៅពីក្រោយហើយអ្នកដែលបង្កឲ្យមានភាពធ្វេសប្រហែសជុំវិញករណីនេះកើតឡើងខ្ញុំនឹងធ្វើការបែងចែកមួយពីមួយទៅមួយប្រសិនបើមានការដោះដូរឬក៏មានការសូកប៉ាន់ណាមួយនៅពីក្រោយដើម្បីឈានទៅរកការលួចបើកដោយស្ងាត់ស្ងាត់នេះមន្ត្រីទាំងឡាយណាដែលពាក់ព័ន្ធជាមួយនឹងអំពើពុករលួយទាំងអស់នោះក៏ត្រូវតែមានការទទួលខុសត្រូវចំពោះមុខច្បាប់ដែរបាទទី2ប្រសិនបើមន្ត្រីណាដែលគាត់ដឹងហើយគាត់មិនអើពើឬក៏គាត់មិនយកចិត្តទុកដាក់ក្នុងការទប់ស្កាត់ឲ្យបានទាន់ពេលវេលាទាំងសកម្មភាពបើកការជួបជុំទាំងសកម្មភាពលេងល្បែងទាំងសកម្មភាពបណ្ដេតបណ្ដោយឲ្យមានការឆ្លងរាលដាល COVID-19 ហ្នឹងបើសិនជាគាត់ដឹងហើយគាត់មិនអន្តរាគមន៍ហ្នឹងក៏មន្ត្រីរូបនោះឬក៏ក្រុមអង្គភាពទាំងអស់នោះអាចតែអ្នកដឹងទាំងអស់ហ្នឹងក៏គួរតែត្រូវចាត់ទុកជាអ្នកទទួលខុសត្រូវចំពោះអេរីយ៉ាបត់ស្វេសប្រហែលក្នុងការទទួលខុសត្រូវមុខងារសាធារណៈរបស់ខ្លួនហើយក៏ថែមទាំងទទួលខុសត្រូវរដ្ឋបាលបន្ថែមទៅលើមុខងារការទទួលខុសត្រូវរបស់ខ្លួនជុំវិញភាពស្វេសប្រហែលនឹងទៀតនេះយើងមិនទាន់គិតថាប្រមានបើសិនជាមានការសហការឬក៏មានការបណ្ដេតបណ្ដោយដោយដឹងដោយអីជាដើមហ្នឹងប្រហែលជាចាត់ទុកថាមានបទល្មើសដោយចារីដូចអ្នកដែលគាត់ដូចថាកែដូចអីជាអស់នឹងជាដើមដែលមានចេតនាលាក់បាំងទាំងអស់ហ្នឹងបាទ
ហើយក្រៅពីនេះផងដែរខ្ញុំសង្ឃឹមថារឿងនេះប្រហែលជានឹងមានការយកចិត្តទុកដាក់ទ្រង់ទ្រាយធំបំផុតពីព្រោះអីយើងដឹងហើយថាបរិះម្នាក់ដែលជាអភិបាលខេត្តព្រះសីហនុនឹងត្រូវបានលោកនាយរដ្ឋមន្ត្រីហ៊ុនសែនចាត់ទុកជាបរិះខ្លាំងហើយជំយល់ថាប្រហែលជាបរិះខ្លាំងដែលធ្លាប់ដែលមានការទទួលស្គាល់ពីនាយរដ្ឋមន្ត្រីនឹងគួរតែធ្វើការស៊ើបអង្កេតខ្លាំងដែរគួរតែជាអ្នកនៅពីមុខនៃការស៊ើបអង្កេតហើយស្វែងរកមន្ត្រីរបស់ខ្លួនណាដែលពាក់ព័ន្ធទាំងមន្ត្រីទាំងថៅកែទាំងអ្នកពាក់ព័ន្ធផ្សេងទៀតដែលជាសហការីនៃរឿងនេះនឹងមកទទួលខុសត្រូវចំពោះមុខច្បាប់ដោយពុំមានអ្នកណាម្នាក់ត្រូវបានលើកលែងនោះទេបាទចា៎អភិបាលខេត្តព្រះសីហនុគឺលោកគួចចម្រើនចា៎នៅក្នុងទំព័រ Facebook នៃរដ្ឋបាលខេត្តព្រះសីហនុនឹងនិយាយថាចាប់ពីពេលដែលក្រុមបុគ្គលិកនឹងចាប់ផ្ដើមបង្ហោះសារនៅតាមបណ្ដាញសង្គម Facebook រាយរាប់ពីរឿងរ៉ាវដែលពួកគាត់ជួបប្រទះពីរឿងការរំលោភច្បាប់នៅឯកាស៊ីណូ The Century នឹងក៏មានការឆ្លើយតបពីខាងរដ្ឋបាលខេត្តព្រះសីហនុនឹងដែរចាំមានទាំងការចេញលិខិតថាយកចិត្តទុកដាក់ចំពោះករណីនេះហើយมันបានដឹងរឿងរ៉ាវអីចឹងទៅហើយក៏មានឃើញថាមានវីដេអូដែលឆ្លើយតបគ្នាឆ្លងគ្នារវាងបុគ្គលិកនិងបុគ្គលិកជារបៀបថាម្ខាងដែលខាងកម្មករខាងបុគ្គលិកដែលថាមានការរំលោភបំពានអីផ្សេងផ្សេងកើតឡើងហ្នឹងក៏មានបុគ្គលិកម្ខាងទៀតហ្នឹងត្រូវខាងរដ្ឋបាលខេត្តហ្នឹងបង្ហោះវីដេអូដែរថាមិនមានការរំលោភបំពានអីទេគ្មានការចាប់បង្ខំអីទេប៉ុន្តែគឺជាការស្ម័គ្រចិត្តរបស់ក្រុមបុគ្គលិកធ្វើការងារនៅទីនោះដើម្បីបដូរយកប្រាក់ខែឬក៏ប្រាក់រង្វាន់អីផ្សេងផ្សេងចឹងទៅហើយចំណែកឯមន្ត្រីប្រធានមន្ត្រីការងារនៅឯខេត្តព្រះសីហនុលោកយើងខេមរ៉ាហ្នឹងក៏បានបង្ហោះសារជាវីដេអូនៅក្នុងរដ្ឋបាលខេត្ត page Facebook របស់រដ្ឋបាលខេត្តព្រះសីហនុនឹងដែរដោយឆ្លើយតបថាខាងអាជ្ញាធរនឹងបានយកចិត្តទុកដាក់ដោះស្រាយបញ្ហាហើយក៏មានការលើកឡើងដែរថាมันមានការបង្ខិតបង្ខំក្រុមបុគ្គលិកនឹងឲ្យធ្វើការទេជាពិសេសនៅក្នុងដំណាក់កាលដែលពួកគាត់មានការឆ្លងរាលដាលជំងឺ COVID-19 នឹងប៉ុន្តែចំពោះអ្វីដែលវិទ្យុអាស៊ីសេរីបានសម្ភាសក្រុមបុគ្គលិកនឹងគឺបុគ្គលិកមកខាងទៀតនឹងបានលើកឡើងហើយថាពិតជាមានករណីបង្ខំឲ្យមានការធ្វើការនៅពេលដែលពួកគាត់កំពុងតែឆ្លងជំងឺ COVID-19 នឹងរហូតដល់មានយុវតីម្នាក់គឺកញ្ញាហ៊ឿនស្រីនិចនឹងហ៊ៀនស្រីនិចនឹងចាប់បានស្លាប់នៅថ្ងៃទី30ខែកញ្ញាកន្លងទៅនេះចាកឹមហុងមកសំណួរទៀតចាំមុននឹងឈានទៅដល់លោកអាធុនលោកយើងខេមរាដែលជាប្រធានមន្ត្រីការងារខេត្តព្រះសីហនុលោកបានលើកឡើងថាអញ្ចេះថាឥឡូវនេះយើងពិបាកនឹងទៅធ្វើការស៊ើបអង្កេតឬក៏ពិបាកនឹងដោះស្រាយរឿងនឹងណាដោយសារតែសូម្បីតែគណៈគ្រប់គ្រងរបស់កាស៊ីណូហ្នឹងបនលបៃហ្នឹងក៏គាត់ឆ្លងជំងឺ COVID-19 ដែរដូច្នេះដូចជាពិបាកណាព្រោះគាត់កំពុងតែមានជំងឺអញ្ចឹងណាតើរឿងនេះយ៉ាងម៉េចគួរតែដោះស្រាយយ៉ាងម៉េចទៅចាដើម្បីឲ្យមានការទទួលខុសត្រូវឬក៏អាចកើតមានការស៊ើបអង្កេតឯដូចតែកំហុសលើកឡើងហ្នឹងចាបាទមែនទែនទៅជាដំណាក់កាលទី1ទាក់ទងជាមួយនឹងការឆ្លើយតបគ្នាជាពិសេសការយកផេករបស់រដ្ឋបាលខេត្តយកទៅផ្សព្វផ្សាយការបកស្រាយអីជាក្នុងលក្ខណៈស្ថានភាពសំណុំរឿងមិនទាន់មានលក្ខណៈច្បាស់លាស់បែបនេះហើយមន្ត្រីប្រធានមន្ត្រីការងារធ្វើការបកស្រាយព្រាមព្រាមបែបនេះខ្ញុំយល់ថាមិនមែនជាអធិយាបតនៃការទទួលខុសត្រូវហើយមិនមែនអធិយាបតព្យាក្រឹតក្នុងនាមអ្នកស្វែងរកយុត្តិធម៌ទេបាទក្រុមនាមជាមន្ត្រីសាធារណៈដែលមានទូនីតិក្នុងការបំពេញការងារគួរតែពុំទាន់បើសិនជាខ្ញុំឧទាហរណ៍ថាខ្ញុំជាអ្នកទទួលខុសត្រូវវិញណាខ្ញុំនឹងមិនទាន់មានការឆ្លើយតបណាមួយទេពីព្រោះអីខ្ញុំនឹងចាប់ដើមនឹងការធ្វើការស៊ើបអង្កេតហើយប្រមែប្រមូលភស្តុតាងនានាហើយខ្ញុំនឹងធ្វើកំណត់ហេតុក្នុងការសាកសួរភាគីទាំងសងខាងសិនមិនមែនក្នុងនាមជាមន្ត្រីនៅពេលដែលមានបញ្ហានៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនហើយព្យាយាមដោះបន្ទុកសិនអញ្ចឹងជួនរងគ្រោះតើនឹងទៅជាយ៉ាងណាយើងគិតអញ្ចឹងវិញក្នុងនាមជាមន្ត្រីសាធារណៈគឺជាអ្នកដែលត្រូវធានាខុសត្រូវយ៉ាងណាស្វែងរកយុត្តិធម៌ដូច្នេះហើយគួរតែបើសិនជាមិនទាន់មានការស៊ើបអង្កេតច្បាស់លាស់ហើយសូម្បីតែមានការលើកឡើងកន្លងមកថាកូវីដអញ្ចឹងនឹងឲ្យខ្ញុំទៅមិនឥឡូវបើសូម្បីតែមេការអីជាដើមហើយអញ្ចឹងហេតុអីបានជាក្នុងនាមជាមន្ត្រីសាធារណៈគាត់ត្រូវធ្វើការវិនិច្ឆ័យភ្លាមទៅលើអ្វីដែលគាត់បានលើកឡើងបែបនេះ
នេះគឺជាអេរយាបតមួយដែលខ្ញុំឃើញច្រើនវាហាក់បីដូចជាអេរយាបតមួយលំអៀងទៅលើក្រុមមួយបាត់ទៅហើយបាត់มันមានលក្ខណៈអភិក្រិតឬក៏มันមានលក្ខណៈអនាគតសម្រាប់ការធានាថាយុតិធម៌នឹងកើតឡើងចំពោះគូពាក្យទេជុំវិញតកតងជាមួយនឹងដំណើរការនៃការស៊ើបអង្កេតខ្ញុំយល់ថាมันលំបាកទេទី1ក្នុងដំណាក់កាលបដិសន្ធក្នុងដំណាក់កាលដែលក្រុមការងារទាំងអស់ដែលកំពុងតែរកឃើញវិជ្ជមានហ្នឹងគឺត្រូវបញ្ជូនមន្ត្រីជំនាញសុខាភិបាលឲ្យទៅធ្វើការនេះសិនជាពិសេសមន្ត្រីថ្នាក់ជាតិហ្នឹងខ្ញុំគិតថានៅពេលដែលនៅកន្លែងមួយមានមនុស្សជាច្រើនកើត COVID-19 អញ្ចឹងគួរតែផ្ដល់អាទិភាពក្នុងការបញ្ជូនមន្ត្រីជាន់ខ្ពស់របស់ខ្លួនឬក៏មន្ត្រីបុគ្គលិកវិជ្ជសាស្ត្ររបស់ខ្លួនហ្នឹងទៅធ្វើការហ្នឹងជាអាទិភាពទាំងមន្ត្រីនៅមូលដ្ឋានទាំងមន្ត្រីថ្នាក់ជាតិដើម្បីធ្វើការចាត់ចែងព្យាបាលទី1ទី2តកតងជាមួយនឹងដំណើរការនៃការសម្ភាសឬក៏ការស៊ើបអង្កេតឬក៏ការប្រម៉ាយប្រមូលភស្តុតាងហ្នឹងខ្ញុំយល់ថាតុលាការហ្នឹងមានវិធីសាស្ត្ររបស់ខ្លួនហើយប៉ុន្តែតើតើឆន្ទៈក្នុងការប្រម៉ាយប្រមូលក្នុងការដោះស្រាយកម្រិតណាអាហ្នឹងខ្ញុំមិនហ៊ាននិយាយទេប៉ុន្តែប្រហែលជាសូមមានការគិតពិចារណាជាទាំងអស់គ្នាវិញហើយអាស្រ័យទៅលើមន្ត្រីទាំងអស់នោះប៉ុន្តែបើជាយន្តការខ្ញុំគិតថាវីដេអូមានហើយទាំងសងខាងអីចឹងទៅទាំងភាគីជនរងគ្រោះទាំងដែលជាកម្មករទាំងភាគីក្រុមអ្នកបកស្រាយដើម្បីដោះបន្ទុកអីចឹងជាដើមប៉ុន្តែយើងក៏ត្រូវគឺធ្វើការសាក់សួរទេទៅជនរងគ្រោះទាំងអស់នឹងទេទៅសម្ភាសថៅកែហើយធ្វើការវិនិច្ឆ័យមើលថាតើគាត់ពិតជាមានការបង្ខិតបង្ខំមែនទេហើយបើសិនជាមានលក្ខណៈស្ម័គ្រចិត្តប៉ុន្តែវាមានលក្ខណៈរំលោភសិទ្ធិការងារដែរទេខ្ញុំនិយាយមួយតកតងជាមួយនឹងការស្ម័គ្រចិត្តបំពេញការងារវាខុសក្នុងការស្ម័គ្រចិត្តហើយនឹងដែលមានចរិតរំលោភសិទ្ធិការងារហ្នឹងក៏ចាត់ទុកជាការរំលោភដែរនៅក្នុងនោះខ្ញុំគិតថាប្រហែលជាត្រូវតែមើលច្បាប់ការងារឡើងវិញតកតងជាមួយនឹងការបែងចែកការងារម៉ោងការងារអីជាដើមហ្នឹងបាទបើសិនជាការធ្វើការងារហ្នឹងអាចធ្នូដោយកប្រាក់កម្រៃក៏ប៉ុន្មានប៉ុន្តែវាមានលក្ខណៈមួយវាលើកលុបពេកវាមានការបង្ខិតបង្ខំខាងអីអញ្ចឹងណាបាទបិទសិទ្ធិសេរីភាពពេកគាត់ស្ម័គ្រចិត្តធ្វើការងារចុះបើសិនជាគាត់បាត់សិទ្ធិសេរីភាពរយៈពេល2ឆ្នាំគាត់មិនអាចចេញពីកន្លែងរបស់គាត់បានអានោះមិនដែរបាទតើជាការស្ម័គ្រចិត្តឬក៏ជាការរំលោភសិទ្ធិនេះជាការពិចារណាមួយអញ្ចឹងជារួមខ្ញុំយល់ថាខ្ញុំសូមសរុបមកវិញជាអនុសាសន៍តែម្ដងទី1បញ្ជូនមន្ត្រីសុខាភិបាលដើម្បីទៅធ្វើការព្យាបាលទី2មន្ត្រីទាំងអស់នឹងចាប់ដើមប្រម៉ែប្រមូលផ្ោះតាំងដែលមានស្រាប់ហើយទី3ចាប់ដើមធ្វើការសម្ភាសឬក៏សាសសួរតាមរយៈ conference តាម online ក្តីឬក៏ការ call តាម telephone អីទៅជជែកជាមួយគាត់សាកសួរទាំងភាគីជនរងគ្រោះទាំងភាគីដែលជាកម្មករដែលត្រូវបានគេបង្ខាំងនឹងបាទទាំងអ្នកផ្សេងទៀតទាំងថៅកែទាំងអីជាដើមរហូតខ្ញុំគិតថារឿងនេះអាចអូសបន្លាយរហូតដល់ពួកគាត់ជា COVID-19 ហើយបន្តនីតិវិធីទៀតក៏មិនទាន់យឺតពេលដែរបាទគឺនីតិវិធីសម្រាប់សំខាន់គឺគោលបំណងចុងក្រោយថាតើមានយើងមានឆន្ទៈក្នុងការយកស្វែងរកយុត្តិធម៌មួយពិតប្រាកដសម្រាប់ពួកគាត់ដែរទេបាទចា៎អរគុណកំហុងចា៎អឺតកតងទៅនឹងរឿងរ៉ាវរបស់ជនរងគ្រោះវិញម្ដងចានេះខ្ញុំសូមងាកទៅលោកអាត់ធុនចាលោកអាត់ធុនជនរងគ្រោះស្លាប់នៅកន្លែងការងារដោយសារជំងឺ Covid-19 ប៉ុន្តែខាងមន្ត្រីនៅឯមន្ទីរការងារនឹងលើកឡើងថាក្រុមហ៊ុននេះគឺជាករណីដែលស្លាប់នៅកាស៊ីណូនេះគឺគេស្លាប់ដោយជំងឺដូច្នេះដូចជាមិនជាប់ពាក់ព័ន្ធអីនឹងការដែលអាចទៅទាមទារសំណងបានពីបសសអីចឹងទៅតើអ្នកណាជាអ្នកទទួលខុសត្រូវហើយសំណងហ្នឹងគួរតែបានរបៀបមិនខ្លះទៅចាសម្រាប់គាត់ដែលស្លាប់នេះចាបាទអរគុណនាងហើយគោរពនឹងជម្រាបសួរទៅដល់បងប្អូនជនជាតិហើយក៏ជម្រាបសួរដល់កំផុងផងពាក់ព័ន្ធករណីនៃការស្លាប់នេះហើយពាក់ព័ន្ធការទាមទារសំណងនេះវាពាក់ព័ន្ធទៅនឹងប្រភេទនៃកិច្ចសន្យានិងប្រភេទនៃការទទួលបានសមាជិកភាពនៃបិលាជាតិសន្តិសុខសង្គមអញ្ចឹងវាភ្ជាប់ពាក់ព័ន្ធបើនិយាយឲ្យខ្លីទៅគឺខ្ញុំចង់បញ្ជាក់ថាប្រសិនជាក្រុមហ៊ុននេះមកកើតរកស៊ីនៅប្រទេសកម្ពុជាដោយមានច្បាប់ឬក៏មានច្បាប់ក៏ដោយប៉ុន្តែតាមច្បាប់ការងារមានន័យថានិយោជកត្រូវតែទទួលខុសត្រូវទៅលើ
ផលប៉ះពាល់ឬហានិភ័យផ្សេងៗឬក៏ទទួលខុសត្រូវទាំងអស់ចំពោះបុគ្គលិកដែលខ្លួនបានប្រាហើយយើងដឹងថាទទួលបីជាច្បាប់នៅអាមេរិកច្បាប់នៅបារាំងច្បាប់នៅជំនាញពិភពលោកក៏ដោយការដែលបើកក្រុមហ៊ុនដោយមិនបានទទួលខុសត្រូវច្បាស់លាស់លួចបើកមិនមានប្រព័ន្ធការពារត្រឹមត្រូវតែគេតែរត់គេរកឃើញគឺមានន័យថាអ្នកលក់ក្រុមហ៊ុនសងគេនឹងមួយផងមិនបាច់ដល់កម្មិស្លាប់ទេហ្នឹងវាមានបញ្ហាច្រើនអញ្ចឹងរឿងតែក្រុមហ៊ុនម្ដងថ្ងៃនេះថាមិនទាន់មានការចុះបញ្ជីត្រឹមត្រូវឬមិនទាន់ចុះមកវិលាជាតិអីហ្នឹងខ្ញុំដូចចង់មិនចង់ជឿដោយសារតែកម្មកររហូតដល់3 400នាក់ធ្វើនៅកណ្ដាលក្រុងកាស៊ីណូមួយធំហើយដែលមានការតាមដានដោយខ្លាំងខ្លាជាពិសេសគឺអភិបាលខេត្តថ្មីចុះទៅហ្នឹងគឺថាគឺជាអ្នកដែលចុះទៅមើលអាបត់ល្មើសចឹងៗទៅហើយហើយនេះបានជាអនុញ្ញាតឲ្យបើកដោយមានការចុះបញ្ជីឬក៏ស្របច្បាប់ឯកោណាហ្នឹងយើងមិនគួរជឿទេហើយករណីសំណងចេះបើសិនជាក្នុងករណីដែលគាត់នេះកើតឡើងនៅក្នុងគ្រោះថ្នាក់ការងារបើនិយាយពីច្បាប់ការងារកាលណាគាត់មានកិច្ចសន្យាឬក៏គ្មានកិច្ចសន្យាប៉ុន្តែគាត់ធ្វើការឲ្យគេឲ្យទទួលប្រាក់ជាប្រចាំគេហៅថាកម្មករហើយហើយបុគ្គលិកកម្មករហើយអញ្ចឹងរាល់ហានិភ័យដូចជាបានលើកឡើងមកឧទាហរណ៍ថាមានអ្នកនៅគ្រោះថ្នាក់ការងារទាំងធ្វើដំណើរទាំងគ្រោះថ្នាក់នៅកន្លែងការងារទាំងជំងឺដែលកើតឡើងពីការងារហ្នឹងគឺនឹងជួបត្រូវទទួលខុសត្រូវហើយក្នុងករណីអ្នកនឹងស្លាប់គឺនឹងជួបត្រូវទទួលខុសត្រូវក្នុងការបង់ថវិកាជូនទៅកូនប្រពន្ធឬក៏អ្នកដែលចាស់ជរានៅក្នុងបន្ទុកហ្នឹងទៅតាមច្បាប់ដែលបានកំណត់ហើយកន្លងមកដោយសារតែការទទួលខុសត្រូវនៅមានកម្រិតបានជាទីប្រកាសមានវិលាជាតិរបស់សង្គមសម្រាប់ទទួលយកនៅគេហៅថាសេវាកម្មផ្នែកសន្តិសុខសង្គមហ្នឹងគឺគ្រោះថ្នាក់ការងារនិងបញ្ហាផ្សេងៗហ្នឹងពីក្រុមហ៊ុនប៉ុន្តែក្រុមហ៊ុនតម្រូវឲ្យមានការចុះបញ្ជីតម្រូវឲ្យមានការបង់ថវិកាសម្រាប់កម្មករហ្នឹងហើយពីនោះគឺថាក្រុមហ៊ុនផុតកាតព្វកិច្ចមួយចំនួនប៉ុន្តែនៅជាប់ពាក់ព័ន្ធនឹងកាតព្វកិច្ចមួយចំនួនទៀតតែគាត់ថាកាតព្វកិច្ចសំណងជាច្រើនទៅបានរួចផុតបើសិនជាខាងក្រុមហ៊ុនគាត់តែមានគាត់បានបំពេញកាតព្វកិច្ចត្រឹមត្រូវហើយហើយនៅក្រុមហ៊ុននេះគឺជាខ្ញុំដូចជាមានការលំបាកខ្លះនៅសារតែនៅក្រុមហ៊ុននេះគឺដូចជាព័ត៌មានមកជាមិនទាន់ច្បាស់ណាថាវាពីក្រុមហ៊ុនមួយដែលមានការបងទៅសំសុំសំសុំរបស់គឺអត់ប៉ុន្តែតាមសម្ដីរបស់សេនទីថាដូចជាមិនទាន់មានការបងទេថាមានន័យថាជាការទទួលខុសត្រូវរបស់ក្រុមហ៊ុនចាចាករណីដែលដែលគាត់ប្រតិកម្មខនេះបើសិនជាគេរកឃើញថាគាត់ប្រតិកម្មខុសច្បាប់ឧទាហរណ៍ថាគាត់មិនខាងនោះឬក៏គាត់ប្រតិកម្មខលើសម៉ោងដែលកំណត់ព្រោះតាមច្បាប់អនុញ្ញាតឲ្យធ្វើការ8ម៉ោងឯក្នុងមួយថ្ងៃក្នុងករណីថាម៉ោងបានពីម៉ោងដល់ច្បាស់ខ្ញុំពិតជាស្ម័គ្រចិត្តដែរបើមិនដែលខ្ញុំមិនដល់ម៉ោងនៅវិញតែខចាយើងដូចជាពិបាកស្ដាប់ពីខាងលោកអាត់ធុនចាប្រហែលជាប្រព័ន្ធទូរស័ព្ទនិងមានសេវាខ្សោយចាយើងលឺរអារអួលចានេះខ្ញុំសូមលើកព័ត៌មានតកតលនឹងក្រុមហ៊ុនកាស៊ីណូ The Century នេះបន្តិចចាដើម្បីក្រៃលោយើងងាកទៅលោកអាត់ធុនវិញទៅអាចមានសេវាល្អយើងជជែកគ្នាបន្តទៀតចាព័ត៌មានដែលយើងទើបទទួលបាននេះគឺថាក្មួយរបស់សពគឺកញ្ញាហ៊ានស្រីនិចនឹងបានឲ្យដឹងថាខាងមន្ទីរការងារនឹងគេបានទទួលពាក្យបណ្ដឹងរបស់ក្រុមគ្រួសារសពហើយនៅថ្ងៃទី4ខែតុលាម្សិលមិញនឹងដែលបណ្ដឹងទាមទារឲ្យក្រុមហ៊ុននេះផ្ដល់សំណងទៅដល់គ្រួសារសពដែលបានស្លាប់ដោយសារតែបំពេញការងារនៅកាស៊ីណូនេះហើយជាមួយគ្នានឹងគឺម្ដាយរបស់ហ៊ានស្រីនិចនឹងក៏បានជួបជាមួយនឹងតំណាងរដ្ឋបាលរបស់ក្រុមហ៊ុនតាមប្រព័ន្ធវីដេអូ call ហើយដែលមានការសម្របសម្រួលពីប្រធានមន្ត្រីនៃមន្ទីរការងារនៅក្នុងខេត្តព្រះសីហនុនឹងហើយបានជួបជជែកគ្នាហើយប៉ុន្តែនៅមិនទាន់មានដំណោះស្រាយឬក៏មានការសន្យាអីថានឹងផ្ដល់សំណងអីរបៀបម៉េចនៅឡើយទេពីខាងក្រុមហ៊ុននឹងបាទ
ហើយអញ្ចឹងបើយើងងាកមកពីខាងលោកអាត់ធុនវិញចាលោកអាត់ធុនតើនេះជាមធ្យោបាយល្អដែរទេឬក៏មានមធ្យោបាយណាផ្សេងទៀតប្រសិនបើក្រុមហ៊ុននៅតែមិនព្រមផ្ដល់សំណងតើអាចមានវិធីណាផ្សេងទៀតទេចាសូមខ្លីៗយើងអស់ពេលទៅហៅចាលោកអាត់ធុនបាទជាការពិតក្នុងករណីដែលក្រុមហ៊ុនព្រមផ្ដល់សំណងទៅតាមច្បាប់ដែលបានកំណត់មានន័យថាក្រុមហ៊ុនអាចចោទប្រកាន់តែបើមិនព្រមទេមានន័យថាម្ចាស់ខ្លួនអាចបដិងទៅមន្ត្រីអធិការការងារដើម្បីឲ្យមានការបងនឹងឬបើសិនជាគាត់នៅតែមិនផ្ដល់ទេមានន័យថាយើងបដិងគាត់ទៅតុលាការហ្នឹងគឺថាគេមានចិត្តឲ្យសំណងនោះច្រើនបើសិនជាគាត់ប្រាប្រាស់នៅក្នុងកិច្ចសន្យាមួយដែលមានការបង្ខំនោះមានន័យថាគាត់អាចជាប់ទោសពីរឿងបទពុំទាន់ផ្សេងទៀតបើសិនជាការងារដោយបង្ខំឬក៏បង្ខាំងនោះខុសច្បាប់ដើម្បីប្រើហើយរឿងមួយទៀតបើសិនជាជាប់ពាក់ព័ន្ធនៅក្នុងការប្រើនេះហើយរហូតដល់គាត់ស្លាប់នៅក្នុងពេលដែលគាត់ធ្វើការមានន័យថាកូនហ្នឹងគឺត្រូវបានទទួលគេផ្ដល់ឲ្យបើសិនជាគាត់មានគ្រួសារគេថាឲ្យទៅប្ដីនិងទៅកូនរហូតដល់បើកូនទៅអាយុ18ឆ្នាំចិញ្ចឹមទៅតាមភារកិច្ចដែលបានកំណត់ហើយបើប្តីគាត់ត្រូវការប្រពន្ធថ្មីហើយនឹងចាស់ជារៀននៅក្នុងបន្ទុកអញ្ចឹងនេះគឺជាកាតព្វកិច្ចឲ្យក្រុមហ៊ុនទៅបងហើយបើសិនជាពុំដូច្នោះទេគាត់អាចនិយាយថាក្រុមហ៊ុនហ្នឹងគឺខុសច្បាប់អញ្ចឹងគឺគាត់នៅតែបន្តការប្តឹងទៅរដ្ឋាភិបាលឬក៏មន្ត្រីអធិការណាដើម្បីចុះធ្វើការអង្កេតនិងបន្តទៅតុលាការហើយចំពោះពាក់ព័ន្ធរឿងនេះខ្ញុំគាត់ខុសកំហុសដែរថាជាករណីមួយដែលពាក់ព័ន្ធទៅនឹងការប្រើប្រាស់កម្មករដោយមិនអនុញ្ញាតឲ្យចេញ